បាទសូមគោរពជំរាបសួរបងប្អូនទាំងគ្នាជាទីគោរពស្រឡាញ់បាទឥឡូវនេះប្រទេសចៅសៀមយើងណាមិនចោះល្បីក៏ត្រូវតែល្បីដែរបាទបងប្អូនទាំងអស់គ្នាល្បីហើយពេលនេះល្បីដូចបំណងហើយអាចោសៀមបាទនៅតាមបណ្ដាប្រទេសផ្សេងៗគឺគេបានចាប់គ្រឿងញៀនជាច្រើនបាទជាច្រើនហើយជាហោហែនៅតាមបណ្ដាប្រទេសផ្សេងៗដូចដែលបងប្អូនបានឃើញហើយបាទព័ត៌មានទាំងឡាយដែលបានផ្សាយជាហោហែតាក់ទងនឹងការនាំចូលនៅគ្រឿងញៀនជាច្រើនចេញពីប្រទេសចៅសៀមនេះបាទហើយចុងក្រោយនេះគឺជាប្រទេសឥណ្ឌូនេស៊ីបាទឥណ្ឌូនេស៊ីបានចាប់កញ្ឆាជាង3តោនច្រើនមែនទែននិយាយទៅប្រទេសចៅសៀមនេះមិនមែនត្រឹមតែគ្រឿងញៀនផ្សេងៗទេហើយក៏ជាសម្បុកនៃ scam online ដ៏ធំមួយនៅអាស៊ីផងដែរបាទដោយដែលបងប្អូនបានឃើញព័ត៌មានជាហោហែហើយបាទគឺជាតំបន់scam online ដ៏ធំមួយបាទឥឡូវនេះអន្តរជាតិទាំងអស់គឺគេបានដឹងគេបានឮហើយមិនត្រឹមតែជាតំបន់ចែកចាយគ្រឿងញៀន scam online ទេហើយក៏ជាប្រទេសដែលជាប្រទេសចោលផងដែរបាទដែលដើរតែឈ្លានពានតែប្រទេសជិតខាងដើរតែលួចរបស់ទ្រព្យគេទេបាទតាំងពីជីដូនជីតាវាមករហូតដល់កូនចៅនេះហើយបើនិយាយពីកូនចៅវាវិញមកយប់អត់ដេកគិតតែពីដើរលួចគេដើរលួចរបស់គេបាទដើររំកិលលបងចូលដីគេជាហោហែបាទចុះបើវាមិនដេកផងវាជក់គ្រឿងញៀនមកបាយវល់អស់ហើយហ្នឹងឃើញមេវាមួយថ្ងៃវាដឹកជញ្ជូនគ្រឿងញៀនយកឲ្យកូនចៅវាជក់ទាំងស្បោងដូចដែលបងបានឃើញនេះបាទបន្តិចទៀតប្រទេសឯងនឹងរលាយហើយបាទសេដ្ឋកិច្ចលែងដើរពិភពលោកក៏ដឹងថាប្រទេសឯងនេះគឺជាប្រទេសចែកចាយគ្រឿងញៀនបាទហើយក៏ជាសម្បុក scam បាទអញ្ចឹងគេនឹងដាក់ទណ្ឌកម្មណាមួយធ្ងន់មកលើប្រទេសឯងហើយកុំភ័យមិនយូរទេឯងនឹងរលាយឆាប់នេះហើយបាទហើយអញ្ចឹងទេក៏សូមសំណូមពរដល់បងប្អូនយើងទាំងអស់គ្នាពួកយើងនៅតែបន្តពហិការតំណែងចៅសៀមទាំងឡាយដែលមាននៅលើទីផ្សារនេះទាំងអស់គ្នាបន្តទៀតហើយបងប្អូននៅតាមបណ្ដាប្រទេសផ្សេងៗក៏ដូចគ្នាដែរបងប្អូនបាទព្រោះយើងធ្វើទាំងអស់នេះគឺដើម្បីជាតិយើងបាទដើម្បីជាតិយើងព្រោះយើងស្រឡាញ់ជាតិយើងមិនចង់ឲ្យនរណាមកប៉ះពាល់ជាតិយើងបានទេអញ្ចឹងយើងមានតែរួបរวมគ្នាបាទរួបរวมគ្នាទេបងប្អូនបាទហើយមួយទៀតក៏សុំចិត្តបងអាជ្ញាធរដែលពាក់ព័ន្ធនឹងតំណែងចេញចូលពីប្រទេសមួយទៅប្រទេសមួយនេះបាទសូមកុំអនុញ្ញាតឲ្យនាំចូលនៅតំណែងពីប្រទេសចៅសៀមនេះមកលើដែនដីប្រទេសកម្ពុជាយើងអីបាទសុំចិត្តទៅបងប្អូនបាទសុំចិត្តបងប្អូនមិនក្រទេបាទបងប្អូនមិនក្រទេបាទហើយមួយទៀតគឺសុំចិត្តបងឈ្មួញទាំងឡាយដែលមានលុយបាទដែលមានលុយនាំចូលពីដែលនាំចូលតំណែងពីប្រទេសចៅសៀមនេះណាបាទសូមមេត្តាបញ្ឈប់ទៅកុំនាំចូលមកហើយដូរឈ្មោះបដូរផ្លាកបាទដាក់ប្រទេសនេះដាក់ប្រទេសនោះបាទដើម្បីចែកចាយបាទកុំអីសុំចិត្តបាទព្រោះតំណែងទាំងអស់របស់ចៅសៀមនេះគឺបានភ្ជាប់នឹងការឈឺចាប់របស់ប្រជាជនច្រើនណាស់បាទអញ្ចឹងទេប្រជាជនកម្ពុជាមិនត្រូវការតំណែងចៅសៀមទេអញ្ចឹងសូមកុំបន្តនាំចូលមកអីហើយក៏សូមកុំបន្តនឹងការអនុញ្ញាតតំណែងចៅសៀមទាំងឡាយមកទឹកដីកម្ពុជាអីបាទបងប្អូនទាំងអស់គ្នាមិនក្រទេទាំងឈ្មួញទាំងអ្នកអនុញ្ញាតបាទព្រោះអ្នកទាំងអស់គ្នារស់ស៊ីជាមួយចៅសៀមយូរហើយបាទអញ្ចឹងមកដល់ពេលនេះល្មមឈប់ហើយភ្ញាក់ខ្លួនទៅយកអារម្មណ៍បើកបេះដូងមកស្រឡាញ់ប្រទេសជាតិម្ដងទៅបាទអញ្ចឹងទេគួរតែបញ្ឈប់ទៅហើយយើងងាកមកគ្រប់គ្រងនៅតំណែងរបស់ខ្មែរយើងដែលអាចផលិតបានដែលអាចធ្វើបានយើងគ្រប់គ្រងតំណែងរបស់យើងទៅបាទដើម្បីសេដ្ឋកិច្ចជាតិយើងបាទហើយបងប្អូនទាំងអស់គ្នាយើងបន្តពហិការបន្តទៀតបាទដើម្បីផ្ដួលរំលំសេដ្ឋកិច្ចរបស់អាចោសៀមឲ្យវាឆាប់នេះទៅបាទសូមអរគុណ